អងអងព្រះគុណអើយក្រៃបរិស័ទជាសាវាពិនប្រាជាម្ចាស់បានប្រាឲ្យទៀនធោះបងក្បាលតាមពុទ្ធនការប្រាំត្រាទេសនាញាណចិត្តសន្តានចំនៀននេះដែលមានអោជានឹងតំណាគេលែរត់ដិនដល់ប្រមាបាក់ព្រឺច្រាថ្មតាមប្រអត្រីទើទុនអនុភាពប្រកាសមកដែលប្រងទេសនាត្រាប្រណៃតាពុនភាគាត់ប្រែបាលីបានជាសាច់ក្តីនៃសង្ឃរមិតកែតយសន្តានតាមត្រាធំតណាដែលល្អជាសង្កាន់កែកែងដោយក្តីគ្មានវិបាកពីរងឯតែក្តាតអត់សង្ស័យមិនគឺសាវង្ហងអាយឡាគឺប្រាំងការណាតុងថ្មីថ្មីអេវង្បញ្ចោសំតែក្លីយើងខ្ញុំប្រត្រីស្ដាយណាអាណាមិនតនអត់ចិត្តនឹងសាយធោនឹងតបងវងមិនមានថាឃើញឡើយប្រតិព្រះការមាសូមសាទៅបាចោសាក្តី